ធ្លាប់តែឃើញគេ review អំពី17 Pro Max ពណ៌ទឹកក្រូចថ្ងៃនេះខ្ញុំ review អំពី McLaren ពណ៌ទឹកក្រូចម្ដងជំរាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជារថយន្ត McLaren ដែលបិទមកពណ៌ទឹកក្រូចបាទគឺជាពណ៌ដែលកំពុង on trend មែនតើមែនទេបងប្អូនទាំងអស់គ្នាបាទនេះគឺជា Neon Orange ដែលគាត់ពីមុនគាត់បិទជាមួយយើងដែរប្រហែលខែមុនបងប្អូនឃើញហើយ Neon Green ដែលពណ៌បៃតងផ្លេកបាទស្អាតម្យ៉ាងឥឡូវគាត់ស្រឡាញ់បែបទឹកក្រូចវិញបាទដែល on trend ខ្លាំងមែនទែនតែពណ៌នេះគឺប្លែកហ្មងទឹកក្រូចនេះគឺប្លែកអ្វីដែលខ្ញុំនិយាយថាប្លែកហ្នឹងគឺ metallic បាទនៅខាងក្រោមគឺច្រើនមែនទែនបាទដូច crystal ចឹងពេលដែលត្រូវថ្ងៃគឺ ផ្លេកពណ៌ទឹកមាសនៅខាងក្នុង film ហ្នឹងតែម្ដងបាទហើយរថយន្ត McLaren បងប្អូនតែងតែមានទ្វារបើកបញ្ឈរដែលមើលមកគឺលយហ្មងលក្ខណៈទំនើបស៊ីវិល័យមែនទែនហើយសម្រាប់យ៉ាន់របស់ភ្ញៀវរបស់យើងបាទគាត់លេងពណ៌នេះគឺស្អាត cover ជាមួយកបោនទៀតបាទកាន់តែស៊ីជាមួយនឹងពណ៌ neon orange នេះតែម្ដងហើយសម្រាប់បាទមើលទៅបាទចំហៀងខាងនេះក៏ស្អាតមើលមកហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតគឺគាត់បានកាត់បាទ sticker បាទគាត់បិទនៅលើបាទកន្លែង spoiler ខាងក្រោយដែលអានថា努力工作尽情玩乐 work hard, play hard អញ្ចឹងបើយើងខំប្រឹងធ្វើការហើយក៏យើងត្រូវសប្បាយឲ្យខ្លាំងដែរដើម្បីឲ្យជីវិតយើងកាន់មានន័យរកលុយបានច្រើនបងប្អូនអាចទិញឡានមកឲ្យច្រើនកុំភ្លេច American Seal បិទហ្វៀមថែទាំយន្តជូនបងប្អូនសូមអរគុណ។